ជំរាបសួរពុកម៉ែបងប្អូនបាទបាទថ្ងៃនេះជើស្តុកមកមួយទៀតប្រភេទអឺលីស៊ីកសបាទ01បាទជាប្រភេទឡានផ្លាកលេខបាទឡាននេះឡានអ្នកប្រើផ្ទាល់បាទហើយឯកសារគឺគ្រប់បាទចង់កាត់ឈ្មោះស្មើបានក៏បានដែរណាបាទនេះ01កសបាទឡាននៅស្អាតនៅសនំណាបាទអញ្ចឹងពុកម៉ែបងប្អូនទស្សនាមកជុំទៅហើយចាប់អារម្មណ៍ធ្វើការអ្នកនងបាទពុកម៉ែបងប្អូនចង់ទិញដាច់ក៏បានចង់ដាក់ឯកសារបងលំលោះក៏បានដែរបាទនេះជំរាបក្រូចឆ្វេងបាទ ឡាននៅស្អាតបងប្អូនណាបាទពណ៌សស៊ីនហើយឡានកាត់ពីម្ចាស់ដើមឡាននេះបើសិនពុកម៉ែបងប្អូនត្រូវគឺជួបទិញម្ចាស់ដើមផ្ទាល់ណាបាទមិនមែនជាឡានផ្ទាល់ខ្លួនខ្ញុំទេបាទនេះពុកម៉ែបងប្អូនមើលទៅបាទនេះជុំបាទហើយខាងក្នុងវិញរៀងតិចតិចហើយដោយសារអត់បានអពុកបាទនេះទេបាទព្រោះឡានប្រើឡានប្រើផ្ទាល់បាទនេះអញ្ចឹងពុកម៉ែបងប្អូនត្រូវយកទៅស្អាតលាងឯងដែរបាទនេះឡាននៅស្អាតបាទពណ៌សស៊ីនបាទហើយអត់មានប្រវត្តិស្ងោដូរពណ៌កាត់តទេបាទអូខេនេះពូក៏សាក់ក្អែលបាទឡាននេះឡានផ្សាយរាល់ថ្ងៃបាទមិនមែនជាឡានខ្ញុំអ្នកលក់ទេបាទហើយចង់កាត់ឈ្មោះមកបានក៏បានដែរបាទហើយពុកម៉ែបងប្អូនចង់បានប្រភេទឡង់ក៏មានដែរនោះឡង់ហើយ8បាទហើយ8ហើយអាលើកនេះតាម99ណាបាទពាក់ហ្គាសហើយនេះពាក់ហ្គាសហើយសម្រាប់អក្សរនេះគឺសាំងសុតបាទអត់មានពាក់ហ្គាសទេនេះនៅស្ដីបាទចឹងពុកម៉ែបងប្អូនទស្សនាតាមហ្នឹងទៅបាទចាប់អារម្មណ៍ចង់បានជិះមកមើលមកបាទឡានប្រើផ្ទាល់ណាអត់មានឡានខាងខ្ញុំទេគឺជួយលក់បងប្អូនគាត់គ្នារាប់អានគ្នាណាបាទនេះហើយទីតាំងគឺនៅភ្នំពេញនៅម្ដុំចំចៅបាទហើយពុកម៉ែបងប្អូនចង់បានពណ៌ទឹកមាសក៏មានដែរណាបាទទឹកនេះមានឆ្នាំ2000ហើយអានេះឡង់នេះឆ្នាំ98បាទឡើងឆ្នាំ98បំពាក់ហ្គាសហើយណាបាទឡាននេះស្អាតបាទនេះចំជាងឆ្វេងស្ដាំហ្នឹងបាទចាប់ឲ្យបងប្អូនចាប់ដើមចង់បានជួយមកមើលមកបាទនេះហើយបែបនេះលុយស៊ីនេះគឺឆ្នាំ99ណាបាទឆ្នាំ99បាទនេះអានោះបំពាក់គេហើយហើយបាទនេះបាទផ្លាក់ដីតិចបាទនេះពុកម៉ែបងប្អូនចង់បានមកមើលទៅបាទហើយចង់បានចង់មើលរូបថតបាទពុកម៉ែបងប្អូន chat សួរបានណាបាទនេះពីមុខបាទហើយមានប្រភេទផ្សេងផ្សេងទៀតបាទដែលពុកម៉ែបងប្អូនឃើញបាទពុកម៉ែបងប្អូនអាច comment ឬក៏ chat សួរបានណាបាទហើយទីតាំងគឺនៅភ្នំពេញបាទនៅម្ដុំចំចៅបាទហើយពុកម៉ែបងប្អូនកុំភ្លេចជួយ like ជួយ share ផងអរគុណនិងជំរាបលា។